ស្ដេចកំភ្លើងយន្តដ៏អស្ចារ្យបំផុតរបស់ពិភពលោកនៅក្នុងសមរភូមិដ៏ក្តៅគគុករបស់ប្រទេសអ៊ុយក្រែននាពេលបច្ចុប្បន្នមិនថាទាហានរុស្ស៊ីទាហានអ៊ុយក្រែនឬសូម្បីតែទាហានស៊ីឈ្នួលមកពីបស្ចិមលោកនោះទេពួកគេសុទ្ធតែមានអាវុធសម្រាប់ចិត្តមួយដូចគ្នានោះគឺកាំភ្លើងយន្ត PKM ទោះបីវាមានអាយុកាលជាង60ឆ្នាំក៏ដោយប៉ុន្តែ PKM នៅតែត្រូវបានគេប្រសិទ្ធនាមថាជាស្ដេចក្នុងចំណោមកាំភ្លើងយន្តធន់ស្រាលទាំងអស់តើអ្វីដែលធ្វើឲ្យអាវុធសម័យសូវៀតមួយនេះនៅតែខ្លាំងក្លានិងមិនអាចជំនួសបានថ្ងៃនេះយើងនឹងទៅស្វែងយល់ទាំងអស់គ្នាប្រវត្តិសាស្ត្រនិងការប្រកួតប្រជែងរឿងរ៉ាវបានចាប់ផ្ដើមនៅឆ្នាំ1955នៅពេលដែលសហភាពសូវៀតត្រូវការអាវុធថ្មីមកជំនួសកាំភ្លើងយន្តចាស់ៗដែលធ្ងន់ដូចជា ERG-43 ដែលមានទម្ងន់រហូតដល់41គីឡូក្រាមនៅក្នុងការប្រកួតប្រជែងនោះកំពូលអ្នករចនាអាវុធ Mikhail Kalashnikov បានយកឈ្នះគូប្រកួតប្រជែងរបស់ខ្លួនដោយសារតែការរចនាដ៏សាមញ្ញប៉ុន្តែមានប្រសិទ្ធភាពខ្ពស់ PKM មិនត្រឹមតែស្រាលជាងមនុស្សទេប៉ុន្តែវាបានឆ្លងកាត់រាល់ការសាកល្បងដ៏តឹងរ៉ឹងបំផុតមិនថាការដាក់ចូលក្នុងទឹកឬផុកច្រំក៏វានៅតែអាចបាញ់បានយ៉ាងរលូនចំណុចទី2គឺទម្ងន់ស្រាលនិងងាយស្រួលក្នុងការចល័តចំណុចដែលធ្វើឲ្យ PKM លេចធ្លោបំផុតគឺទម្ងន់របស់វា PKM មានទម្ងន់ត្រឹមតែ7.5គីឡូក្រាមប៉ុណ្ណោះបើប្រៀបធៀបជាមួយនឹងកាំភ្លើង M60 របស់អាមេរិកឬថា PNMAG របស់អឺរ៉ុប PKM ស្រាលជាង3ទៅ4គីឡូក្រាមឯណោះនេះមានន័យថាទាហានម្នាក់អាចកាន់ PKM រត់បានយ៉ាងលឿនហើយថែមទាំងអាចលើកបាញ់ក្នុងកម្រិតខ្សែភ្នែកពេលដែលកំពុងតែឈប់បាញ់ទៀតផងសម្រាប់ទាហានអាមេរិកកាលសម័យសង្គ្រាមវៀតណាមគេបានហៅកាំភ្លើង M60 របស់ខ្លួនថាមេជ្រូកព្រោះវាធ្ងន់និងពិបាកយកតាមខ្លួនផ្ទុយស្រឡះពី PKM របស់សូវៀតភាពធន់និងថាមពលបាញ់ដ៏អស្ចារ្យភាពធន់របស់ PKM ដូចជារឿងនិទានដែលយើងមិនគួរជឿបាននៅក្នុងការសាកល្បង PKM អាចបាញ់បាន 5000 គ្រាប់ជាប់គ្នាដោយមិនចាំបាច់ដាក់ប្រេងរអិលហើយអាចបាញ់សរុបរហូតដល់ 30000 គ្រាប់ដោយមិនខូចទ្រង់ទ្រាយឬគ្រឿងបន្លាស់ខាងក្នុងចំពោះថាមពលវិញវាប្រើគ្រាប់ 7.62 គុណជាមួយនឹង 54 មីលីម៉ែត្រដែលអាចបាញ់ទម្លុះសន្លឹកដែកក្រាស់ 6 មីលីម៉ែត្រក្នុងចម្ងាយ 500 ម៉ែត្របើនិយាយអំពីភាពសុក្រិតវិញ PKM អាចធ្វើឲ្យអ្នកបាញ់ចំគោលដៅក្នុងចម្ងាយ 800 ទៅ 1000 ម៉ែត្រដែលធ្វើឲ្យវាក្លាយជាកាំភ្លើងយន្តផងនិងជាកាំភ្លើងបាញ់ស៊ីផងភាពងាយស្រួលក្នុងការប្រើប្រាស់និងបច្ចេកវិទ្យាទំនើបអ្វីដែលពិសេសបំផុតគឺការរចនាឲ្យងាយស្រួលដោះដូរអ្នកអាចបដូរក្នុងកាំភ្លើង PKM ដែលកំពុងក្តៅខ្លាំងចេញក្នុងរយៈពេលមិនដល់ត្រឹម10វិនាទីផងលើពីនេះក្នុងសម័យបច្ចេកវិទ្យា PKM ក៏ត្រូវបានគេយកទៅដំឡើងលើដ្រូនឬរថយន្តបញ្ជាពីចម្ងាយដើម្បីកាត់បន្ថយគ្រោះថ្នាក់ដល់ជីវិតទាហានមិនត្រឹមតែរុស្ស៊ីនោះទេសូម្បីតែប្រទេសក្នុងសម្ព័ន្ធមិត្ត NATO ដូចជាប៊ូឡូញឬប៊ុលហ្គារីក៏ផលិតកាំភ្លើងនេះផ្អែកលើគំរូ PKM នេះដែរសូម្បីតែនៅក្នុងប្រទេសកម្ពុជាយើងក៏មានការប្រើប្រាស់អាវុធប្រភេទនេះយ៉ាងទូលំទូលាយក្នុងជួរកងទ័ពផងដែរជាសរុបមកទោះបីពិភពលោកមានកាំភ្លើងយន្តទំនើបជាច្រើនក៏ដោយប៉ុន្តែ PKM នៅតែរក្សាតំណែងជាស្ដេចដដែលវាគឺជាការរួមបញ្ចូលគ្នារវាងថាមពលភាពសុក្រិតភាពធន់និងទម្ងន់ស្រាលដោយដែលអ្នកជំនាញបាននិយាយថា AK-47 ប្រហែលជាល្បីបំផុតប៉ុន្តែ PKM គឺជាស្នាដៃដ៏ល្អបំផុតរបស់ Kalashnikov
សូមអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូនេះកុំភ្លេចចុច like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗទៀតសូមអរគុណនិងជម្រាបលា